ត្រូវចុះថោកមិនធ្វើវីដេអូស្នើសុំក្រសួងគេឲ្យដោះស្រាយមកបន្ទោសឯងផឹកស្រាអត់ស៊ីបាយបាយគេស៊ីមួយថ្ងៃ3ពេលអាណាស៊ីមួយថ្ងៃ10ពេលស៊ីច្រើនហ្នឹងលើសជាតិបាយបាក់ទៀត ណែនាងអាយុប៉ុន្មានបានយកប្តី ណែម៉ែខ្ញុំក៏បានទៅអុយយូរប្តីទេម៉ែខ្ញុំក៏ឲ្យនៅលីវរហូតណែដល់ចាស់តោ មកចុះ ខ្ញុំមិនដេញទេគាត់ថាណែគាត់ថាកុំយកប្តីអីណែវាពិបាកណាខ្ញុំក៏មិនដេញទេទៅធ្វើតាមគាត់តោ ចឹងបានគេថាមនុស្សហើយនឹងអាប៉ោងខុសគ្នា ថៃបានខុសគ្នា អាប៉ោងគេក្របហើយបានគេចាក់ អើ មនុស្សបើកហើយបាន បានស្អី ស៊ីសង ហើយបើហើយរឿងចាក់ទៅអីដូចឈួតចឹងគេបើកហើយបានគេស៊ីសងគេមិនចាក់ទេ ស្វាយខុសពីមនុស្សដែរស្វាយ ថៃ ស្វាយគេសាប់ហើយបានគេស៊ី អាសាប់ហើយបានស៊ី មនុស្សស៊ីហើយបានសាប់ សាប់អី សាប់ស្វាយនឹងបន្ថែមសាប់ស្វាយនឹងបន្ថែមវានៅវានៅសល់ទឹកត្រីឈួតទេ ហើយឆ្ងល់ស្អីទៀត ដាវខុសពីមនុស្សដែរដាវ ថៃ ដាវបើគេចង់ចាក់គេដាក់ដកពីស្រោមទៅចាក់ អា មនុស្សដាក់ស្រោមហើយបាន បានស្អី បានយកទៅព្យួរទុក អាប៉ែនឹងពវៀងដានរហូតណែហើយហើយចិត្តហើយចិត្តត្រូវហើយ3ធ្នេមហ្នឹង4ធ្នេម ញ៉េញ៉ៃស្រាប់សពុតបោះចោលហើយ អឺស្រាប់ដល់បំឃើញទូទោសខ្មៅឡើយ មកកភ្លៀងឥឡូវហើយគេប្រើកលោហើយគ្មានសខ្មៅមិននៅហ្នឹងឯង នឹងខ្លួនឯងទូទោបែកអេក្រង់ហើយហ្នឹង កុំអាអនលងស្ដាប់សិនប្រុសប្រុសចង់ផ្ដាំផ្ញើថាមនុស្សប្រុសវ័យអាយុ20ជាងឬក៏31 32កុំអាតន់យកប្រពន្ធចាំអាយុ37 38និយាយថាពេញស្អាតហ្មងសង្ហាហ្មងហើយកម្លាំងទៀតហើយមិនបាច់ចាំភ័យគិតថាអូអាយុច្រើនតិចអត់មានកូនហ្នឹងកុំភ័យសំខាន់ឲ្យតែបងប្អូន ការហូបចុករបបអាហារ កុំសូវប្រព្រឹត្តរឿងស្រាពេកប្រយ័ត្នអូនតូចងាប់លេងងើបប្រយ័ត្នមេជីវិតខ្សោយអត់បានណាណាហើយនិយាយរួមថា37 38ពេញកម្លាំងហ្មងអូអត់មានខ្សោយទេយកអត់ខុសទេបងប្អូន ហើយទៅមួយទៀតបងប្អូនយកមិនបើខ្ញុំឲ្យនិយាយថាយកប្រពន្ធនៅវ័យនឹងអត់ឲ្យសងគុណឪពុកម្ដាយបានធូរធាមានផ្ទះមានសម្បែងរស់នៅស្រុកស្រួលសិនទៅព្រោះអីគាត់បីបាច់ថែរក្សាយើងតាំងពីទូចមកហើយបើយើងមានប្រពន្ធដែលចិត្តបានជាមួយម៉ែក្មេកឪក្មេកអត់អីទេខ្លះតែចិត្តមិនបានអញ្ចឹងហើយបានជាខ្ញុំចង់ឲ្យបងប្អូនហ្នឹងណាសងគុណឲ្យគាត់រៀងធូរធាសិនទៅចាំយកប្រពន្ធអត់ខុសទេកុំឲ្យមានពាក្យថាស្ដាយក្រោយណាមិនតាន់បានសងគុណឪពុកម្ដាយផងយកប្រពន្ធបាត់អញ្ចឹងបើបានប្រពន្ធតែចិត្តល្អចិត្តបានតែវាមិនអីទេខ្លះតែប្រពន្ធចិត្តវាមិនបានណាអញ្ចឹងហើយយកវ័យ37 38នេះទៅនិយាយថាស្អាតហ្មងហើយពេញកម្លាំងទៀតអត់ខុសជឿខ្ញុំមកអែមហ្មងណាកុំអាអនលងស្ដាប់សិនប្រុសប្រុសចង់ផ្ដាំផ្ញើថាមនុស្សប្រុសវ័យអាយុ20ជាងឬក៏31 32កុំអាតន់យកប្រពន្ធចាំអាយុ37 38និយាយថាពេញស្អាតហ្មងសង្ហាហ្មងហើយកម្លាំងទៀតហើយមិនបាច់ចាំភ័យគិតថាអូអាយុច្រើនតិចអត់មានកូនហ្នឹងកុំភ័យសំខាន់ឲ្យតែបងប្អូន ការហូបចុករបបអាហារកុំសូវប្រព្រឹត្តរឿងស្រាពេកប្រយ័ត្នអូនតូចងាប់លេងងើបប្រយ័ត្នមេជីវិតខ្សោយអត់បានណាណាហើយនិយាយរួមថា37 38ពេញកម្លាំងហ្មងអូអត់មានខ្សោយទេយកអត់ខុសទេបងប្អូន ហើយទៅមួយទៀតបងប្អូនយកមិនបើខ្ញុំឲ្យនិយាយថាយកប្រពន្ធនៅវ័យនឹងអត់ឲ្យសងគុណឪពុកម្ដាយបានធូរធាមានផ្ទះមានសម្បែងរស់នៅស្រុកស្រួលសិនទៅព្រោះអីគាត់បីបាច់ថែរក្សាយើងតាំងពីទូចមកហើយបើយើងមានប្រពន្ធដែលចិត្តបានជាមួយម៉ែក្មេកឪក្មេកអត់អីទេខ្លះតែចិត្តមិនបានអញ្ចឹងហើយបានជាខ្ញុំចង់ឲ្យបងប្អូនហ្នឹងណាសងគុណឲ្យគាត់រៀងធូរធាសិនទៅចាំយកប្រពន្ធអត់ខុសទេកុំឲ្យមានពាក្យថាស្ដាយក្រោយណាមិនតាន់បានសងគុណឪពុកម្ដាយផងយកប្រពន្ធបាត់អញ្ចឹងបើបានប្រពន្ធតែចិត្តល្អចិត្តបានតែវាមិនអីទេខ្លះតែប្រពន្ធចិត្តវាមិនបានណា អញ្ចឹងហើយយកវ័យ37 38នេះទៅនិយាយថាស្អាតហ្មងហើយពេញកម្លាំងទៀតអត់ខុសជឿខ្ញុំមកអែមហ្មងណា កែងស្រួលហើយអីបានពោះធំអី ដូចជាហួហេតុពេកហីស្រួលហើយបានពោះធំចង់និយាយពិសេសហ្នឹង បើអត់ស្រួលដូច ណែណែ យើងចង់ឲ្យឯងរួមរៀកជាមួយយើងនៅចំពោះមុខជា រួមរះអីទៀតហើយអញហើយអញមីមួយទៅផុនតតមករីអាចផងនេះឥឡូវមីមួយមកទៀតណាតាមមើលប្រុងអញរស់ទេមកទៅ ទួយទៅវា ចង អ្នកម្នាក់ខាងមកចែកផុស TikTok ចែកស្អាតណាស់មកចែកផុសអត់មានចេញគូនអត់មានចេញដើមទូអីទិញចឹងទេ អូណាគេជួយចឹងទេ អញមានតោះអញចេញហើយអញវាអត់មានតោះ ចឹងទៅណាចឹង អូចាអូនឯងចេញពីពោះម៉ែទៅរៀនខាងអីអូខ្ញុំមកចេញពីពោះម៉ែទៅខ្ញុំរៀនឲ្យទៅជាគ្រូបដាល់ហើយ អីកាចមែន អាឯងគុំគួនជាមួយអាណាហឹមបើឯងគិតមើលទៅមកយប់មកយប់ខ្ញុំកិច្ចចង់ក្រិចកហើយ លុយកិច្ចស្អីគេ ដឹង កិច្ច ដឹង អីគេ អាណាដាល់វា វាទៅគេកិច្ចចង់ក្រិចកអូគេគាត់ណាគេគេសម័យគេសម័យគេគេបណ្ដាហ្នឹងហើយហ្នឹងហើយគេកិច្ចចឹង វា ហើយ ថាខឹងផុតអាដាល់ហើយស្ដោះទូមាត់ដាក់ក្បាលទៀត អើយ ហ្នឹងហ៎ គេឲ្យទឹកគេអាហ្នឹងគេហៅតែឲ្យទឹក អូហ្នឹងបែបចឹងហើយ ចា ងើវាអត់ដឹងថាបដាល់វាចឹង ចាដល់ទៅពេលកើតមកបង ដល់ទៅពេលកើតមកវាទៅយកឆ្លោះគ្នា អូឆ្លោះគ្នា ហ្នឹងហើយចុះវាកូនភ្លោះវាមិនបៅមកម្ដាយមកខាងម្នាក់ ហ្នឹងហើយ ហឹមដល់អាកូនប្អូនវាបៅមិនឆ្អែត អ វាយកថ្នាំពុលទៅលាបបន្ទូងម្ដាយវា អូ ឲ្យងាប់អាបងព្រឹកឡើងងាប់មួយច